សត្វក្នុងអបាយភូមិចាសត្វក្នុងអបាយភូមិអកុសលវិបាកដេសន្ធិมันអាចសម្រេចគុណវិសេស มันអាចសម្រេចមគ្គផលបាន។ សម្បត្តិមនុស្សពិសេសត្រង់កុសលវិបាកដេសន្ធិហ្នឹងចាណា គ្រប់គ្នាណា ហ្នឹងឯង មនុស្សយើងដែលដេសន្ធិនៅក្នុងផ្ទៃនៃមេដាហ្នឹងដោយច្រើន សម័យពុទ្ធកាលមានសង្សេតិជាកំណើត មានដោយឧបបាទិកកំណើតក៏មានដែរណា នាងអំពបាលី នាងចេញចាមានវិការអីហ្នឹង ឧបបាទិកកំណើតនៅនឹងណា ដើមអំពិល អានឈ្មោះចេញចាណា ចេញចាហ្នឹងប្រែមកថាដើមអំពិល អំពិលយើងដែលផ្លែធ្វើមជូរណា ហ្នឹងហើយ ផ្លែហៅអំពិល សរសេរតម្រួតទៀតបានត្រូវតាមបាលី អំពិលៈហ្នឹងយើងហៅអំពិលហ្នឹង ផ្លែជូរ ដើមហៅចេញចា ដើមអំពិល ឧបារិកអំណើត ប៉ុន្តែมันមានដំណើរជីវិតអីទៅបានល្អទេ ដោយអាស្រ័យការខ្សែគប់ហើយ ឧបនិស្ស័យមិនបានល្អមកផង អញ្ចឹងទៅពួកអណ្ដីរដ្ឋីយកទៅចិញ្ចឹមអីអីចឹងទៅ ហើយក៏ប្រើឲ្យមកចោតប្រកាន់មូលបង្កាច់ព្រះរាមាវិភាកទៅ រឿងរ៉ាវនាងចេញចាមានអវិការហ្នឹង អំពបាលីនៅឯវេសាលីនឹង ឧបបាទិកកំណើតនៅនឹងដើមស្វាយ បានមានឈ្មោះអំពបាលីហ្នឹង នឹងបានល្អចឹង បានបុតជាមួយនឹងបាទពេមវិសាដែរ ព្រះវិមលៈកោណ្ឌញ្ញៈក្នុងពធរគាថាមានហើយ បានបួសសម្រាប់ព្រះរហ័តទៅ ក៏ទៅជួយមេត្តាឲ្យមេត្តានឹងបានស្រឡាញ់ប្រភ្នោះ ឧបនិស្ស័យធ្លាប់បួសពីអតីតមកក្នុងសាសនាព្រះសម្មាសម្ពុទ្ធសិក្ខី ព្រះនាងអំពបាលីហ្នឹងឯង ហើយបានសាងប្រភ្នោះហើយក៏សម្រេចព្រះរហ័តទៅនឹង។ គ្រាន់តែលើកឃើញថាឧបបាទិកកំណើតក៏មានដែរ តិចតួចបំផុតក្នុងសម័យពុទ្ធកាលណា ប៉ុន្តែក្នុងបឋមកັບហ្នឹងគឺសិតតែឧបបាទិកកំណើត ក៏កើតជាមនុស្សជាយត់ពីព្រំមកណា ហៅបឋមកັບហ្នឹង គឺចាប់ផ្ដើមមានមនុស្សលើផែនដីហ្នឹង គឺជាយត់ពីព្រំលោកមកហ្នឹងឯង។ ទោះជាបដិសន្ធិយ៉ាងម៉េចក៏ដោយ ក៏តួបដិសន្ធិណាណាជាផលវិបាករបស់កម្មក្នុងផ្ទៃនៃមេដាក៏ដោយ បដិសន្ធិវិញ្ញាណហ្នឹងអត់មានហោះពីណាចូលមកក្នុងផ្ទៃនៃមេដាតាមមុខតាមមាត់អីអត់ទេ គេថាកម្លាំងកម្មជាបច្ច័យហ្នឹង គឺឧបាទខណៈនៃបដិសន្ធិហ្នឹងកើតឡើងតែម្ដងហ្នឹងឯង។ អ្វីដែលកើតពីបច្ច័យហ្នឹងវាអត់មានស្ទុះទៅតូលទៅទេ ឧបាទៈកើតឡើងហ្នឹង តែហៅថាកើតហ្នឹង គឺកិរិយាតាំងឡើងជាដំបូងនៃសង្ខារ ហៅថាកើត។ អញ្ចឹងវាមានចលនាហ្នឹង បានទៅជាអនិច្ចំហ្នឹងឯង អនិច្ចំចលធាតហ្នឹងវាចលនា និណានិចលៈបរិសេធចលនាហ្នឹងឯង មិនមានចលនា ដល់បរិសេធមួយទៀតមកអនិច្ចំ មិនមែនមិនមានចលនាគេណាហ្នឹងឯង ហ្នឹងគឺអកិរិយាតាំងឡើងជាដំបូងហ្នឹង មិនមែនតែគណៈដិសន្ធិទេ ហ្នឹងឯង គ្រប់គណៈទាំងអស់ហ្នឹង ពីព្រោះមិនមែនតួបដិសន្ធិវិញ្ញាណហ្នឹងនៅថិតថេរទៀងទាត់រហូតមកវិញ្ញាណយើងសប្ថ្ងៃនេះទេ បដិសន្ធិឧបាតៈថិតិភង្គៈ រលត់ហើយប៉ុន្តែជាអនន្តរបច្ច័យឲ្យមានបឋមភវំណាបឋមភវំណាភវំដំបងណាកើតបន្តមកតែអញ្ចឹងឯងតំណនៃវិញ្ញាណហ្នឹងហើយក៏មិនមែនមានតែវិញ្ញាណដែលរលត់ទៅហ្នឹងជាបច្ច័យតែមួយប៉ុណ្ណឹងទេមានបច្ច័យច្រើនទៀតដូចជាយើងលឺនេះអញ្ចឹងវាតពីវិញ្ញាណមុនដែលរលត់ទៅព្រោះវិញ្ញាណមុនដែលរលត់ទៅហ្នឹងវាជាអនន្តរបច្ច័យអនន្តរោបនិស្សយបច្ច័យវាបញ្ជូនការសន្សំក្នុងសន្តានដោយអំណាចជាវនវិធិសំបុនសំបាបជាស្រ័យអីក្នុងជីវ័នហ្នឹងវាត្រូវបញ្ជូនតមកដោយអនន្តរោបនិស្សយបច្ច័យតមកគណៈចិត្តហ្នឹងដូចជាលឺនេះអញ្ចឹងវាត្រូវតពីគណៈចិត្តណានិយាយតាមគណៈព្រះអភិធម្មហៅថាបញ្ញទ្វារិវចនៈកិយាមនោធាតហ្នឹងហើយចំតាមទ្វាទៅសោតទ្វារិវចនៈហ្នឹងរលត់ទៅបានសោតវិញ្ញាណកើតហ្នឹងឯងគ្រប់គណៈទាំងអស់ហ្នឹងវាត្រូវតែមានវិញ្ញាណគណៈមុនរលត់ទៅដោយបដិសន្ធិតពីចតិពីជាតិមុននឹងមកមានកម្មជាបច្ច័យឲ្យវិបាកបដិសន្ធិហ្នឹងកើតឡើងហើយពីព្រោះចតិហ្នឹងវាគ្រាន់តែសម្រាប់បញ្ជូនការសន្សំសន្តានមកដល់បដិសន្ធិប៉ុន្តែมันបានចាត់ចែងថាឲ្យតួវិបាកហ្នឹងបដិសន្ធិនោះទេព្រោះវិបាកគឺផលដ៏ឆ្អិនរបស់កម្មហើយជាមួយគ្នានឹងកម្មមជ្ឈរូបផងគណៈបដិសន្ធិហ្នឹងណារូបវាមានរូបកើតពីកម្មរូបកើតពីចិត្តរូបកើតពីអតរូបកើតពីអាហារប៉ុន្តែក្នុងគណៈបដិសន្ធិមានតែកម្មមជ្ឈរូបសុទ្ធហ្នឹងឯងហើយនឹងតួវិបាកបដិសន្ធិហ្នឹងជាផលវិបាករបស់កម្មសុទ្ធក្នុងគណៈបដិសន្ធិមនុស្សយើងគឺសត្វតែជាផលវិបាកបោះបុណ្យណាតួបដិសន្ធិហើយនឹងកម្មមជ្ឈរូបហើយនឹងកុសលវិបាកបដិសន្ធិនឹងឯងធម្មតានោះយើងដោយច្រើនអត់បានដឹងថាមានការកើតឡើងអីបែបនឹងទេដឹងថាកើតពីមេដាបិតាអីនឹងចឹងមកចឹងទៅក៏មិនបាននៅសទ្ធាកម្មសកតាសទ្ធាអីដើម្បីនឹងថាប្រឹងប្រែងបំពេញបុណ្យកុសលអីឲ្យឃើញឧបការៈគុណពីបុណ្យដែលឲ្យដេកសន្ធិជាមនុស្សហើយជាឧបការៈដោយហៅថាឧបធម្មបច្ច័យវាមានជាអកបច្ច័យវាមានឧបធម្មកបច្ច័យឲ្យបានរស់មកដល់សប្តាហ៍ថ្ងៃហ្នឹងគឺនៅលើបុណ្យហ្នឹងអត់បានដឹងហ្នឹងឯងបានជាបង្ើយកន្តើយមិនបានយកចិត្តទុកដាក់ក្នុងការបំពេញបុណ្យកុសលដែលជាហេតុបើបុណ្យនឹងជាតួពូជដែលនាំឲ្យបដិសន្ធិក្នុងសុគតិភពដោយកុសលវិបាកហ្នឹងឯងដូចពូជចឹងឲ្យដាំដុះអីទៅតាមពូជហ្នឹងដូងទៅពូជស្វាយអញ្ចឹងទៅស្វាយអីពូជអីទៅតាមនឹងអញ្ចឹងទៅតួកម្មហ្នឹងអាស្រ័យតណ្ហាជាឧបនិស្សយបច្ច័យទៅបានត្រូវមានកម្មដែលជាពូជហ្នឹងព្រោះណាហ្នឹងឯងបើអត់មានតណ្ហាទេវាអត់មានពូជអីទេក្នុងភព3ហ្នឹងសំបីមានអវិជ្ជាអញ្ចឹងហើយបានតែអវិជ្ជាមកមិញមកមាំងទៅវង្វេងទៅវាអត់មានប្រាថ្នាអីហ្នឹងឯងតួអវិជ្ជាហ្នឹងគឺមោហៈចេតសិកហ្នឹងឯងដល់អញ្ចឹងវាអត់អាចសម្រេចជាកម្មអីទៅកើតទេហ្នឹងហើយបានគ្រាន់តែអវិជ្ជាហ្នឹងជាឫសគល់របស់តណ្ហាហ្នឹងឯងបានតណ្ហានេះដែលត្រូវការប្រាថ្នានេះបានធ្វើចេតនាហ្នឹងឲ្យសម្រេចទៅជាកម្មជាពូជនៃភព3ទៅបានប្រាថ្នាទៅចេតនាហ្នឹងប្រព្រឹត្តទៅជាបាណារិបាតអតិនេទានអីតាមហ្នឹងអញ្ចឹងទៅវាជាពូជនៃអបាយភូមិចេតនាហ្នឹងវានៅលើបំណងប្រាថ្នាឧបនិស្សយបច្ច័យទៅឲ្យកើតបញ្ញកម្មក៏កើតបានដែរដោយតណ្ហាជាឧបនិស្សយបច្ច័យចឹង ហ្នឹងឯងតួចេតនាកម្មហ្នឹងដែលកើតឡើងមិនមែនអាស្រ័យតែតណ្ហាហ្នឹងតែម្យ៉ាងឯណាផលមួយត្រូវមានបច្ច័យច្រើនថាមានអលោភៈមានអទោសៈមានអមោហៈមានសទ្ធាមានសតិមានបញ្ញាអញ្ចឹងទៅតួចេតនានោះសម្រាប់ទៅជាទានជាសិលជាសមថៈជាវិបស្សនាទៅទៀតទៅនៅក្នុងបញ្ញាពិសង្ខារហូតអនិច្ជាពិសង្ខាទៅជាតួកុសលទៅហ្នឹងក៏មានតណ្ហាជាឧបនិស្សយបច្ច័យហ្នឹងដែលធ្វើឲ្យចេតនាហ្នឹងសម្រាប់បានទៅជាពូជនៃ31ភពហ្នឹងណាដែលជាឧបបត្តិភពហ្នឹងត្រូវអាស្រ័យចេតនាកម្មជាកម្មភពហ្នឹងដែលអប់រំបញ្ញាដឹងនាមរូបព្រមទៅដោយបច្ច័យទៅបានឃើញការកើតឡើងនៃកម្មហ្នឹងឯងដោយបញ្ញាបើយើងអាចមានសទ្ធាហើយណាយើងជឿបុណ្យបាបអីហ្នឹងប៉ុន្តែអប់រំបញ្ញាបានឃើញការកើតឡើងនៃកម្មហ្នឹងហ្នឹងឯងព្រោះតេតួងនឹងការដែលបានដឹងនាមរូបការអប់រំបញ្ញាហ្នឹងដឹងលក្ខណៈបរមត្តធัวអត់មានអត្តាសត្វបុគ្គលអញ្ចឹងទៅតាំងពីនាមរូបបរិឆេទញ្ញាណដំបូងនៅមកដឹងរូបអាស្រ័យនាមនាមអាស្រ័យរូបទៅមានញាណកើតមកដឹងថារូបអាស្រ័យនាមនាមអាស្រ័យរូបហ្នឹងហ្នឹងឯងដឹងបច្ច័យក្នុងបច្ចុប្បន្នណាអត់តាន់ដឹងបច្ច័យអតីតអីអតីតអធិអវិជ្ជាបច្ចយាសង្ខារហ្នឹងអត់តាន់ដឹងទេតើឃើញការកើតឡើងនៃកម្មសិនដឹងថានាមអាស្រ័យរូបរូបអាស្រ័យនាមទៅវាអត់គួរតក់ស្លុតទេរូបហើយនាមហ្នឹងណាវាអត់គួរតក់ស្លុតត្រូវការប្រាថ្នាអីទេហើយក៏វាអត់មានអត្តាមនុស្សទេវតាទេមានតែរូបមានតែនាមហ្នឹងហើយរូបអាស្រ័យនាមកើតឡើងណាហ្នឹងហើយមុននឹងកើតអត់មានកើតហ្នឹងវាជាចលនានៃសង្ខារធัวដែលតាំងឡើងជាដំបូងហ្នឹងឯងមានការមិនទៀងហ្នឹងណាចលនាហ្នឹងវាអត់ទៀងហ្នឹងហ្នឹងឯងមុននឹងមានវាអត់មានទេតែមានបច្ច័យកើតឡើងអញ្ចឹងអាហ្នឹងចលនាហើយវាអត់គួរភ័យតក់ស្លុតណាបញ្ញាហ្នឹងដឹងអញ្ចឹងដឹងរូបដឹងនាមហ្នឹងវាអត់គួរเตรียมទាត្រូវការអីទេប៉ុន្តែដឹងថាក្តីតក់ស្លុតហ្នឹងមានគេណាមកអំពីមិនដឹងគេណាឃើញអាតួមិនដឹងហ្នឹងឯងមិនដឹងហ្នឹងមិនមែនមិនដឹងមេឃដីអីណាទេគឺមិនដឹងនាមហ្នឹងមិនដឹងរូបហ្នឹងអាការមិនដឹងហ្នឹងឯងដែលនាំឲ្យមានតណ្ហាជារឿងតក់ស្លុតហ្នឹងតណ្ហាប្រែតែតក់ស្លុតចឹងហ្នឹងឯងតសៈហ្នឹងឯងដែលបានមកជាពាក្យថាតណ្ហាហ្នឹងណាតក់ស្លុតហ្នឹងឯងដោយមិនដឹងរូបនាមហ្នឹងបើដឹងរូបធម៌នាមធម៌ហ្នឹងវាអត់មានតក់ស្លុតវាអត់មានเตรียมទាត្រូវការប្រាថ្នាអីទេតក់ស្លុតនេះតក់ស្លុតដោយសេចក្តីត្រូវការប្រាថ្នាទស្សាខ្វាកត្រូវការណាតណ្ហាហ្នឹងណាហ្នឹងឯងគឺឃើញថាតណ្ហានោះមកពីការមិនដឹងនាមរូបតាមសេចក្តីពិតហ្នឹងចឹងទៅបានឃើញការកើតឡើងនៃចេតនាជាតួកម្មហ្នឹងឯងដោយអំណាចតក់ស្លុតហ្នឹងវាត្រូវមានការធ្វើហើយដោយអំណាចតណ្ហាហ្នឹងដែលធម្មទេសៈទី4នោះនោលោកោអតិតោតណ្ហាទាសោហ្នឹងឃើញតែថាសត្វលោកខ្វះកន្លះជានិច្ចហ្នឹងសត្វលោកហ្នឹងបញ្ញត្តិទៅលើចេតនាកម្មហ្នឹងឯងចឹងណាព្រោះសត្វលោកជាបញ្ញត្តិទៅអត្តាអត់មានទេមានបញ្ញត្តិថាសត្វលោកហ្នឹងគឺបញ្ញត្តិទៅលើអីទៅលើកម្មដែលអាស្រ័យតណ្ហាហ្នឹងហ្នឹងឯងគឺឃើញតួចេតនានោះសម្រាប់ទៅជាកម្មបានឃើញការកើតឡើងនៃកម្មហ្នឹងជាពូជនរកប្រែតេឆានអសុរកាយទៅតាមបាបកម្មហ្នឹងហើយឃើញកុសលកម្មហ្នឹងទំនាក់ទំនងជាមួយនឹងសុគតិភពនេះសំបីតែមាននាមរូបបរិឆេទញ្ញាណហើយហ្នឹងនៅសង្ស័យមិនដឹងគេថាស្លាប់ទៅបានស្អីទៅកើតទៀតហ្នឹងឯងជឿហើយជឿថាមានភពជាតិកំណើតគឺកើតទៀតចឹងហើយប៉ុន្តែវាអត់ឃើញថាមាន ពលឹងមានអត្តាទូខ្លួនទៅកើតទេអានឹងសំបីតែបាននាមរូបបរិឆេទញ្ញាណហើយហ្នឹងណា នៅសង្ស័យថាមិនដឹងជាកើតយ៉ាងម៉េចគេណាព្រោះវាអត់មានអីស្ទុះអន្តោលទៅកើតទេអ្វីដែលកើតហើយមានតែរលត់ទៅហើយស្លាប់ពីមនុស្សទៅកើតទេវតាកើតព្រំហ្នឹងបានស្អីទៅកើតកើតយ៉ាងម៉េចអាហ្នឹងវានៅសង្ស័យអញ្ចឹងណាហ្នឹងហើយសំបីតែទិដ្ឋិវិសុទ្ធិហើយដឹងនាមរូបដែលថាទិដ្ឋិវិសុទ្ធិបរិសុទ្ធដោយការយល់ឃើញត្រង់អត់មានអត្តាមានតែនាមរូបប៉ុន្តែអត់ទាន់ឆ្លងសេចក្តីសង្ស័យបានទេព្រោះវាអត់ទាន់ឃើញការកើតឡើងនៃកម្មទេវាអត់ទាន់ឃើញអានុភាពនៃកម្មជាបច្ច័យតលតែបានឃើញការកើតឡើងនៃកម្មឃើញតួចេតនាហ្នឹងអាស្រ័យតណ្ហាជាគ្រឿងតក់ស្លុតហ្នឹងបានឃើញចេតនាជាតួកម្មហ្នឹងវាឃើញសម្ព័ន្ធភាពរវាងកម្មហើយនិងផលវិបាករបស់កម្មឃើញទំនាក់ទំនងណាដូចជាយើងដឹងថាដើមដូងនោះវាមានពូជដូងដើមស្វាយមានពូជស្វាយអញ្ចឹងទៅហើយយើងដឹងថាវាមានពូជអញ្ចឹងអាហ្នឹងឯងដែលឃើញការកើតឡើងនៃកម្មហ្នឹងបានអស់សេចក្តីសង្ស័យដឹងថាដែលកើតក្នុងជាតិនឹងមកហ្នឹងអាបច្ចុប្បន្នអធិហ្នឹងវាទាក់ទងនឹងអតីតអធិហ្នឹងវាទាក់ទងនឹងកម្មនឹងឯងអញ្ចឹងបានយល់ដឹងតាមដែលព្រះអង្គសម្ដែងអវិជ្ជាបច្ចយាសង្ខារាហ្នឹងឯងសង្ខារបច្ចយាវិញ្ញាណហ្នឹងឯងបានដឹងថាពីអតីតនោះវាមានអភិសង្ខារគឺកម្មហ្នឹងមកអំពីឃើញការកើតឡើងនៃកម្មក្នុងបច្ចុប្បន្នជាតិហ្នឹងណាហ្នឹងបានដឹងថាពីអតីតនោះវាមានកម្មហ្នឹងឯងហើយអត់ឆ្ងល់ថាវាមានស្អីស្ទុះមកកើតហោះអន្តោលអីវាអត់ទេវាអត់មានយល់ឃើញមានព្រលឹងមានវិញ្ញាណស្អីស្ទុះអន្តោលមកកើតក្នុងជាតិហ្នឹងហើយជាតិហ្នឹងមានព្រលឹងវិញ្ញាណអីស្ទុះទៅកើតអត់អត់អត់មានសង្ស័យកន្លែងនឹងទៀតទេមកអំពីដឹងអានុភាពនៃកម្មជាបច្ច័យនឹងឯងក្នុងបណ្ដាបច្ច័យនោះគឺបានប្រកបឡើងដល់បញ្ញាអញ្ចឹងបានបញ្ញាកន្លែងហ្នឹងហៅថាបច្ចយៈបរិក្ខញាណណាញាណគឺថាកម្មយកនៅបច្ច័យបានដឹងថាបច្ច័យហ្នឹងគឺបានញ៉ាំងបច្ចយុបណ្ណៈឲ្យកើតឡើងអានុភាពនៃបច្ច័យដូចថាកម្មនៅក្នុងមនុស្សយើងហ្នឹងវាអត់មានព្រលឹងទៅកើតទេវតាកើតព្រំអីទេប៉ុន្តែកម្មហ្នឹងវាធ្វើឲ្យមានវិបាករបស់កម្មហ្នឹងបដិសន្ធិកើតឡើងអត់មានព្រលឹងវិញ្ញាណហោះទៅកើតទេអានុភាពនៃកម្មហ្នឹងឯងហើយបានអាហ្នឹងហៅកម្មនិយមច្បាប់របស់កម្មហ្នឹងកំណត់ទៅតាមកម្មជាបច្ច័យហ្នឹងហើយវាមានចិត្តនិយមទៀតព្រោះនិយមមាន5ហ្នឹងឯងមានពីរជានិយមទំនៀមរបស់ពូជឧតនិយមទំនៀមឧតហើយមានចិត្តនិយមគឺថាច្បាប់កំណត់របស់ចិត្តហ្នឹងវារលត់ទៅវាត្រូវបញ្ជូនការសន្សំក្នុងសន្តានមកគណៈចិត្តក្រោយក្រោយហ្នឹងណាហ្នឹងហើយហ្នឹងគឺចិត្តនិយមហើយកម្មនិយមហ្នឹងច្បាប់កំណត់របស់កម្មដែលនាំឲ្យមានកម្មជារូបមានវិបាកដោយសង្ខារបច្ចយាវិញ្ញាណអញ្ចឹងហើយវិញ្ញាណបច្ចយានាមរូបាំងហ្នឹងវានៅលើកម្មហ្នឹងឯងកម្មហ្នឹងវាមានអកុសលកម្មចេតនាក្នុងអកុសលចិត្តហ្នឹងហើយវាមានមហាកុសលកម្មចេតនាក្នុងមហាកុសលហ្នឹងទានសិលភាវនាហ្នឹងក្នុងរូបាវិជ្ជរៈក្នុងអរូបាវិជ្ជរៈហ្នឹងតួចេតនាហ្នឹងជាបច្ច័យបានវិញ្ញាណហ្នឹងគឺមានតាមព្រះអភិធម្មយើងរៀនមកវាមានលោកយៈវិញ្ញាណហ្នឹងគេថាលោកយៈវិបាកវិញ្ញាណណាដែលកើតមានព្រោះសង្ខារជាបច្ច័យហ្នឹងហ្នឹងឯងសង្ខារហ្នឹងចេតនាវាមាន29ហើយនាំឲ្យមានវិបាកវិញ្ញាណហ្នឹងវាមាន32ហ្នឹងឯងហើយ9ហ្នឹងយើងគូសព្រួញមកដោយអកុសល12គូសទៅវាមានអកុសលវិបាក7តែប៉ុណ្្នឹងទេហើយដល់មហាកុសលចេតនា8ហ្នឹងគូសព្រួញ2ចេញមក8 8 8 2ដង16ហើយព្រោះមានមហាវិបាក8ហើយនឹងវិបាកហេតុកៈហ្នឹងអញ្ចឹងទៅកាមាវិរៈវិបាកហ្នឹង8 8និង7ហ្នឹងវា23ហ្នឹងឯងហើយ9ដែលជាមហកតៈ ដែលជាកម្មណាមានរូបាវិចរៈ5អរូបាវិចរៈ4ហ្នឹងអាហ្នឹងវាមានវិបាក9ស្មើគ្នាដែរ23និង9វាទៅជាលោកយៈវិបាក32អាហ្នឹងត្រង់ថាសង្ខារបច្ចយាវិញ្ញាណហ្នឹងសង្ខារហ្នឹងចេតនា29វិញ្ញាណហ្នឹងគឺលោកយៈវិបាក32ហ្នឹងហើយអាហ្នឹងគឺក្នុងមេរៀនព្រះអភិធម្មដែលសម្ដែងដោយបរមត្តអត្តអន់ទៅហ្នឹងតែចំពោះបញ្ញាដែលកើតឡើងវាមិនបានដឹងចំនួនអីបណ្ណាបណ្ណាទៅទេគ្រាន់តែដឹងពីការកើតឡើងនៃកម្មជាបច្ច័យអស់សង្ស័យថាកើតទៀតយ៉ាងម៉េចអាហ្នឹងចូលក្នុងកង្ខាវិតរណវិសុទ្ធិបរិសុទ្ធណាដោយឆ្លងនៅកង្ខាគឺសេចក្តីសង្ស័យហើយអត់សង្ស័យពីជាតិមុនមកកើតជាតិនឹងយ៉ាងម៉េចពីជាតិនឹងទៅកើតជាតិក្រោយទៀតយ៉ាងម៉េចអត់សង្ស័យទេព្រោះឃើញកម្មនឹងជាបច្ច័យច្បាស់ហ្នឹងឯងដោយបញ្ញាហ្នឹងហ្នឹងគឺវិបស្សនាហ្នឹងឯងកម្មសកតាបញ្ញាហ្នឹងដែលបានសន្មតសត្វលោកហ្នឹងគឺមានបញ្ញាបានដឹងថាសត្វលោកប្រព្រឹត្តទៅតាមកម្មហ្នឹងឯងប៉ុន្តែមួយយើងមានបញ្ញាដូចថានៅក្នុងសទ្ធាយើងជឿទៅក៏មានបញ្ញាប្រកបជាមួយតាមកម្រិតហ្នឹងតែដល់ទៅអប់រំបញ្ញាថ្នាក់វិបស្សនាទៅបានដឹងនាមរូបព្រមទៅដោយបច្ច័យទៅហ្នឹងគឺតួបញ្ញាបច្ចយៈបរិកហញាណហ្នឹងដែលពោលដោយបញ្ញត្តិមកថាសត្វលោកប្រព្រឹត្តទៅតាមកម្មហ្នឹងប៉ុន្តែវាអត់ជាប់ដោយទិដ្ឋិថាមានអត្តាស្ទុះអន្តោលទៅកើតទេហ្នឹងឯងហើយពុទ្ធបរិស័ទយើងហ្នឹងតាំងពីមានសទ្ធាមកវាអត់មានអាអុឆេតវាតែថាសត្វស្លាប់ទៅសូន្យទេដឹងតែទៅកើតទៀតហើយប៉ុន្តែវាជាប់ដោយសាសតទិដ្ឋិថាវាមានទូខ្លួនទៅកើតទៀតឬក៏រហូតមកដល់សង្ស័យថាមិនដឹងទៅកើតទៀតហ្នឹងបានស្អីទៅកើតណាបើវាមានតែនាមរូបហើយនាមរូបដែលកើតហើយវាអត់ដែលទៅកើតទៀតទេមានតែការកើតហើយរលត់ទៅវិញអញ្ចឹងបានស្អីទៅកើតទៀតហ្នឹងឯងត្រូវឆ្លងសេចក្តីសង្ស័យហ្នឹងដោយបានដឹងអំពីកម្មជាបច្ច័យណាហ្នឹងឯងអត់មានយល់ថាស្លាប់ទៅសូន្យតែក៏អត់មានពលឹងអត្តាអីអ្នកទៅកើតទេតែបដិសន្ធិវិញ្ញាណកើតមានព្រោះកម្មជាបច្ច័យហើយកម្មហ្នឹងដូចជាពូជអញ្ចឹងដែលពុទ្ធបរិស័ទយើងមានកម្មដូចថាក្នុងការដែលយើងធ្វើទានហ្នឹងអញ្ចឹងទូចេតនាកម្មហ្នឹងជាពូជមានហ្នឹងឯងក្នុងការដែលបានដាក់បាតទៅក្នុងបាតប្រសង់អញ្ចឹងទៅវាពូជមានអញ្ចឹងហើយថ្វាយចីវរទៅហ្នឹងក៏ពូជទៅតាមការដែលចេតនាកើតឡើងហ្នឹងគេថាយើងចាំប្រមូលសរុបមកតែកាលណាចេតនាហ្នឹងថាឲ្យអីណាយើងនិយាយពាក្យឲ្យមួយម៉ាត់ហ្នឹងអញ្ចឹងណាតែឲ្យអីចេតនាជាពូជហ្នឹងហើយតើតែមានហើយបានឲ្យណាហើយទីវត្ថុថាបានទៅអ្នករតីបានទៅសង្ឃអញ្ចឹងមែនតែចេតនានោះវានៅជាប់ក្នុងចិត្តជាពូជហ្នឹងឯងហ្នឹងចេតនាកម្មដែលត្រូវសន្សំក្នុងសន្តានហ្នឹងហ្នឹងគឺច្បាប់បដិច្ចសមុបាទធัวយើងគ្រាន់តែនិយាយថាបុគ្គលយើងម្នាក់ម្នាក់ហ្នឹងដែលជាអ្នកប្រព្រឹត្តទៅតាមកម្មប៉ុន្តែបើបានអប់រំបញ្ញាទៅវាអត់ជាប់ដោយអត្តានុទិដ្ឋិហ្នឹងទេត្រូវលះបង់បានដោយវិបស្សនាតទាំងគបហានៈហ្នឹងឯងរហូតដល់ទៅសោតាបត្តមៈកើតឡើងទៅសមុច្ឆេតបហានៈហ្នឹងឯងដែលបានសម្បត្តិព្រះនិព្វានហ្នឹងមិនមែនបានត្រង់ឲ្យថាអត់មានអត្តាទូខ្លួនយើងហ្នឹងទេព្រោះអត់មានអត្តាទូខ្លួនហ្នឹងវាអត់ស្លាប់ហើយគ្រប់អង្គគ្រប់គ្នាទាំងសត្វគោក្របីសេះតម្រៃអីហ្នឹងវាអត់មានតួអត្តាទេព្រោះនៅក្នុងសត្វហ្នឹងវាមានតែរូបវេទនាសញ្ញាសង្ខារវិញ្ញាណគណៈបដិសន្ធិវាមានតែកម្មជារូបហើយនិងវិបាកបដិសន្ធិហ្នឹងហើយក្នុងប្រវត្តិកាលតមកហ្នឹងក៏វាមានតែខណ្ឌហ្នឹងវាអត់មានអត្តាទេសង្ខារធัวសុទ្ធហ្នឹងប៉ុន្តែដែលបានសម្បត្តិព្រះនិព្វានហ្នឹងសម្រាប់បញ្ញាដែលចម្រើនឡើងហ្នឹង បញ្ញាចម្រើនទៅលះអត្តានុទិដ្ឋិណាថាទិដ្ឋោខៈអន្លងគឺទិដ្ឋិហ្នឹងសទ្ធាយតរតិអោខាំងចឹងឆ្លងនៅអន្លងបានហ្នឹងដោយសទ្ធាប្រកបជាមួយនឹងសោតាបត្តមៈនឹងក្នុងអលវកៈសោតដែលពុទ្ធអង្គសម្ដែងឆ្លើយបញ្ហាអលវកៈយៈហ្នឹងទូលសួរព្រះអង្គឆ្លងអន្លងបានដូចម្ដេចនឹងព្រះអង្គក៏វិសាចនាសទ្ធាយតរតិអោខាំងហ្នឹងឆ្លងអន្លងទិដ្ឋិទិដ្ឋោខៈហ្នឹងដោយសទ្ធាប្រកបដោយសោតាបត្តមៈហើយអបមាតេនអនវੰណាឆ្លងសមុទ្រអនវੰហ្នឹងឆ្លងសមុទ្រណាដោយសេចក្តីមិនប្រមាទគឺជាឈ្មោះនៃការមានសតិតតគ្នានឹងប្រកបដោយសកតាគិវិមៈអានឹងឆ្លងនៅភវោខៈណាឆ្លងមិនតាន់ដល់ត្រើយមែនប៉ុន្តែហែលឆ្លងណាសោតាបត្តមៈមើលឃើញកោះត្រើយហើយទស្សនៈសម្បត្តិឃើញព្រះនិព្វានដោយសោតាបត្តមៈហ្នឹងហើយដល់ទៅសកតាគិវិមៈហ្នឹងហែលឆ្លងភពឆ្លងភវោខៈនឹងព្រះអត្ថកថាក្នុងអលវកសោតហ្នឹងក្នុងសត្វតនិបាតបៃដកលេខ54ហ្នឹងហើយតមកទៀតវិរិយេនទុក្ខមច្ចេតេឆ្លងនៅអន្លងឆ្លងអន្លងទី3ហ្នឹងគឺកាមោខៈព្រោះកាមហ្នឹងជាបច្ច័យនៃសេចក្តីទុក្ខក្តីទុក្ខមានកាមជាហេតុសេចក្តីទុក្ខមានកាមជាបច្ច័យហ្នឹងវាឆ្លងនៅកាមោខៈហ្នឹងគឺដោយសេចក្តីជាយាមប្រកបដោយអនាគាមិមៈណាវិរិយេនទុក្ខមច្ចេតេណាឆ្លងលងកាមោខៈហ្នឹងបានដោយវិរិយៈប្រកបក្នុងអនាគាមិមៈហើយបានបញ្ញាយៈបរិសុទ្ធតិបរិសុទ្ធបានដោយបញ្ញាបរិសុទ្ធបានដោយបញ្ញាណាបញ្ញាថ្នាក់អរហត្តមៈឆ្លងនៅអវិជោខៈណាឆ្លងអន្លង4ហ្នឹងហ្នឹងឯងដោយសទ្ធាដោយសតិសេចក្តីមិនប្រមាទហ្នឹងគឺសតិតគ្នាណាដោយវិរិយៈដោយបញ្ញាណាដោយក្នុងចតុបរិសុទ្ធសិលរបស់បព្វជិតចឹងបបាតមកសង្វរៈហ្នឹងបរិសុទ្ធដោយសទ្ធានៅក្នុងសីលនិទេសហ្នឹងឯងវិសុទ្ធិមៈហ្នឹងពុទ្ធខោសាចាប្រកាសសម្ដែងហ្នឹងគឺបបាតមកសង្វរៈបរិសុទ្ធដោយសទ្ធាហ្នឹងឯងហើយបានបន្តមកឥន្ទ្រិយសង្វរៈហ្នឹងបរិសុទ្ធដោយណាមានស្មារតីប្រទៅហ្នឹងគឺសតិណាគឺសទ្ធាសតិតគ្នាមកត្រូវគ្នានឹងរឿងឆ្លងអន្លង4ហ្នឹងអាជីវៈបរិសុទ្ធសិលបរិសុទ្ធដោយក្តីជាយាមហ្នឹងហើយបានអាជីវៈបរិសុទ្ធសិលរួចមកបានបច្ចយៈសន្និសិទ្ធសិលបរិសុទ្ធដោយបញ្ញាពិចារណាណាអង្គធัว4ហ្នឹងសំខាន់ណាសទ្ធាសតិវិរិយៈបញ្ញាណានៅក្នុងចតុបរិសុទ្ធសិលហ្នឹងហ្នឹងហើយអញ្ចឹងការដែលឆ្លងទិដ្ឋោខៈដោយសោតាបត្តមៈហ្នឹងណាបានដល់ត្រើយហ្នឹងត្រើយគឺការមិនកើតឡើងនៅទិដ្ឋិហ្នឹងឯងត្រើយហ្នឹងគឺព្រះនិព្វានហ្នឹងឯងជាសម្បត្តិរបស់ព្រះសោតាបានណាទិដ្ឋិហ្នឹងឈប់កើតជារៀងរហូតសេចក្តីទុក្ខដែលកើតពីទិដ្ឋិហ្នឹងទុក្ខក្រៃលែងណាទាំងទុក្ខកង្វល់តាមផ្លូវចិត្តទៅកាលណាអហង្ការៈអញហើយមិនមានការៈរបស់អញហ្នឹងឯងអញ្ចឹងត្រូវទុក្ខកង្វល់ច្រើនណាស់ហើយណាមួយបញ្ញវរិយអីអីសពគ្រប់កម្មដែលនាំទៅកាន់អបាយភូមិហ្នឹងក៏ដោយការប្រកាន់ខ្លួនអញហ្នឹងហើយអបាយភូមិហើយសំបីតែនៅក្នុងកាមសុគតិហ្នឹងចាប់ពីជាតិទី8ទៅហ្នឹងណាវត្តសង្សារដែលមិនចេះបរិសុទ្ធទៅឯងឯងហ្នឹងគឺថាដោយអំណាចនៃអត្តានុទិដ្ឋិហ្នឹងដែលប្រកាន់ថាមានសត្វមានបុគ្គលមានអត្តាហ្នឹងវាអត់ឃើញត្រឹមតែបញ្ញខណ្ឌហ្នឹងវាដោយសកាយទិដ្ឋិហ្នឹងតែតួទិដ្ឋិចេតសិកហ្នឹងជាសង្ខារខណ្ឌហ្នឹងប៉ុន្តែវានាំឲ្យមានសេចក្តីទុក្ខទាំងអស់ហ្នឹងហើយសេចក្តីទុក្ខទាំងអស់ហ្នឹងមិនកើតឡើងដោយសោតាបត្តមៈ ហ្នឹងឯងហ្នឹងឯងសេចក្តីទុកដែលមិនកើតឡើងហ្នឹងទុកកង្វល់ដោយការប្រកាន់ខ្លួនក្តីទុកដែលអាស្រ័យកម្មវត្តដាក់ក្តីមានបញ្ញវរាអីជាដើមហ្នឹងហើយនឹងសេចក្តីទុកដែលជាវិបាកវត្តដាក់នេះទុកក្នុងអបាយភូមិហើយទុកក្នុងសុគតិចាប់ពីជាតិទី8ទៅហ្នឹងមិនកើតឡើងដោយសោតាបត្តមៈហ្នឹងឯងមិនកើតហ្នឹងជាអនុបាទនិរោធគឺព្រះនិព្វានហ្នឹងហើយព្រះនិព្វានហ្នឹងឯងជាសម្បត្តិរបស់ព្រះសោតាបានណាបានសោតាបត្តមៈទៅអត់មានស្លាប់ទេណាមិនមែនព្រះនិព្វានហ្នឹងយើងស្លាប់ទៅឯណាអត់ទេព្រោះព្រះនិព្វានមិនមែនភពភូមិឋានអីនៅទីណាទេមិនមែនវត្ថុអីទាំងអស់គឺការឆ្លងអន្លង់ទិដ្ឋិហ្នឹងឆ្លងបាននៅរស់ហ្នឹងអ្នកដែលបានសម្បត្តិព្រះនិព្វានបានទាំងនៅរស់ហ្នឹង។